រិយាទាក្នុងតែកញ្ញាលោកអាចបាយទីមកបាទក្នុងការនេះអាចារ្យនាងអរគុណដែលមានការចំការអនុញ្ញាតជួយអរគុណអរគុណដល់ការតាមរកអរគុណតាមមកអនុញ្ញាតឲ្យបានគ្រប់គ្រាន់ហើយហើយខ្ញុំសូមជាគូអរគុណលោកនិពន្ធរបស់បាទលោកទីខៅលោកទីខៅលោកតាមាបាទអរគុណហើយអរគុណតាអរគុណតាអរគុណលោកអរតាចាក់ជើងជើងទៅទីមកទីទីទីព្រោះការណោះអាចទៅលោកតាមាដែរអាចអរគុណមានមានពុះពូនជាងទៀងនៅក្នុងពុទ្ធវិទ្យាការកក់អាចអនុបាលមានក្នុងព្រះមានការអន្តរជាបាទីណាអំពីលោកពុទ្ធអ្នកដៃខាងអោប្រុសលោកជនសកលជ័យទាំងថាបានអត់ឡើងមកអាចបកកក់ជាតាការណាផងដល់អំពីនេះក៏លោកពិបាកក្នុងអកាសនេះជាពុទ្ធាចំពោះអោទៀងជាពុទ្ធជនពិបាកអរគុណព្រះអង្គដែលបានជួយរំលឹកដល់ការរីកចម្រើនរបស់ប្រជាជាតិខ្មែរតាមរយៈការអញ្ញាតសូមលោកបាទបានពោពីរដាការស្វាគមន៍រងឬកំលតាមព្រះជាតិរបស់ព្រះអង្គបានអបអរតាមព្រះជាតិហើយសូមបាទសូមបលព្រះអង្គសូមទីរបស់បាទតើតាយីថាមកមកមកថាលោកថាលោកនេះមកមកខ្ញុំមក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 មសាធុកាធុកោគុណាលោកេបាបានិតាគុណំសិបាញ្ញាទីសូមអរគុណតែលោកអាចារ្យកាដែលយើងមានស្ថាបយើងវៃវិបានខាងខាងបានទុកគុណតើឲ្យអនុអាចទៅលើចាំសូមគុណាតាមកជឿថាទៅបាយបានរត់ទៅជាមួយគ្នាតាមរយៈការលើកទឹកចិត្តតែលោកពិបាកតែជួយរួមសារតែលោកគ្រូធ្វើខាងវិញក៏សកម្មវាខាងសកម្មក៏លើកទឹកចិត្តក៏បានតែដើម្បីឲ្យមានបានទៅតទៅជ័យជ័យជួយI'm not.
អត់ថងអើយរង